nâng ngay bông mai bông bòn chu bật té bánh hà tụ sạp chọc cột đáy bám này mà nè hay chọn thua ca bọc program đòi để xa tục ai xa bao dương mà nè tỏ từ tu nào video được biết vừa đằng ngọc nè miệp số bông mai bông bòn mỏ ngày nè nhóm men ở Oppo iPhone 4 mà kêu bông mai bông bòn về men bánh hà chọc cột đáy nè hayสำหรับការជាប់កោដដៃនេះដែរគឺអតិជនតម្រូវឲ្យខាងយើងខ្ញុំធ្វើការរាយផ្ដាច់កោដដៃហើយគឺគាត់ចង់ទុករូបថតពុកម៉ែបងប្អូនណាគឺគាត់ចង់បានឯកសារខ្លះមកវិញនៅក្នុងហ្នឹងណាហើយសម្រាប់នេះលេខម៉ាស៊ីនរបស់វាពុកម៉ែបងប្អូនណាគឺយើងឆែកទៅមើលឃើញហើយសម្រាប់ Oppo iPhone 9នេះដែរគឺយើងធ្វើការបុកណានឹងកម្មវិធីរបស់យើងគឺកម្មវិធី Unlock Tool ហើយយើងបោកហើយគឺយើងមានអត់បាត់ឯកសាររូបថតអត់បាត់អីក្នុងហ្នឹងទេណាមកឥឡូវយើងកុំឲ្យរងចាំយូរយើងធ្វើការនៅក្នុងកម្មវិធី Unlock Tool របស់យើងពុកម៉ែបងប្អូនគឺយើងធ្វើការបុកផ្ដាច់លេខកូដហើយគឺយើងទុកនៅរូបថតនឹងបានទៀតណាមកឥឡូវអ្នកទាំងអស់គ្នាយើងចូលទៅមើលទាំងអស់គ្នាហើយសម្រាប់ Unlock Tool នេះដែរគឺយើងងាយស្រួលប្រើមែនតើពុកម៉ែបងប្អូនគឺយើងងាយស្រួលបុកទេណាមកឥឡូវយើងចូលទៅកម្មវិធី Unlock Tool របស់យើងមកហើយនេះមកដែរគឺខ្ញុំបាន select មកស្រាប់ហើយគឺ Oppo iPhone 9ពុកម៉ែបងប្អូនឥឡូវគេហ្នឹងហើយយើងយកកន្លែងនេះពុកម៉ែបងប្អូនណាយើងយកកន្លែងហ្នឹងមកហើយបន្ទាប់មកនៅលើទូរស័ព្ទយើងធ្វើការបិទគ្រឿងណាពុកម៉ែបងប្អូនបន្ទាប់មកគឺយើងចុចពលានខាងគៀនពីរនៅជាប់ហើយដោត USB ណាពេលដែលយើងដោត USB ហើយគឺកុំព្យូទ័រគឺវាចាប់ធ្វើហើយនេះពុកម៉ែបងប្អូនគឺវាធ្វើការស្គាល់ driver ស្គាល់អីវាហើយសម្រាប់ការបុកនេះដែរគឺយើងរក្សាទុកឯកសារឲ្យអតិជនណាពុកម៉ែបងប្អូនគឺយើងអត់បុកឲ្យបាត់រូបថតបាត់អីទេណាហើយសម្រាប់ Oppo F9 នេះដែរពុកម៉ែបងប្អូនការធ្វើរបស់វាពីមុនគឺយើងរៀងពិបាកធ្វើណាយើងត្រូវការធ្វើការដោះណាយើងត្រូវធ្វើការដោះវាដើម្បីយកមកចាក់ test point ដើម្បីឲ្យស្គាល់ driver ក្នុងកុំព្យូទ័រយើងតែសម្រាប់បច្ចុប្បន្ននេះគឺវាកម្មវិធី Unlock Tool វា update មកគឺវាស្រួលធ្វើបងប្អូនគឺយើងគ្រាន់តែចុច USB ចុច connect អាខាងគៀនហើយដោត USB គឺវាចាប់ធ្វើយកតែម្ដងណាឥឡូវវារៀងស្រួលជាងមុនហើយយើងបាន function មួយទៀតណាយើងអាច back up ឯកសារនឹងរបស់ភ្ញៀវហ្នឹងគឺយើង back up ទុកបានណាមកឥឡូវការធ្វើរបស់យើងបានជោគជ័យហើយពុកម៉ែបងប្អូនណាអ្វីដែលយើងត្រូវធ្វើបន្តទៀតនេះគឺយើងរងចាំវាឲ្យវា reboot ម៉ាស៊ីនណាឲ្យវា reboot ម៉ាស៊ីនឲ្យហើយណាហើយនៅកន្លែងនេះគឺរៀងយូរណាពុកម៉ែបងប្អូនហើយរៀងយូរគឺយើងធ្វើការខាវាពុកម៉ែបងប្អូនណាកុំឲ្យខាតពេលវេលារបស់ពុកម៉ែបងប្អូនហើយចាញ់ដល់នេះគឺសម្រាប់ Oppo F9 គឺ Google account នេះគឺមានតែយើងមានវិធីផ្លូវកាត់ពុកម៉ែបងប្អូននេះយើងចុចផ្កាយធុងឈូក813ធុងឈូកគឺវា activate ឲ្យ auto ណាឥឡូវយើងរងចាំមើលទៅគឺងាយស្រួលទេណាគឺយើងមិនបាច់ទៅមើល Google account នេះ Google account គឺដឹងតែមែនហើយគឺមិនអត់ទេតែអ្វីដែលវាពិសេសនោះគឺវាមាន function ផ្លូវកាត់ណាគឺដូចដែលយើងបានចុចអញ្ចឹងផ្កាយធុងឈូក813ធុងឈូកណាគឺយើងអាចធ្វើការផ្លូវកាត់បានណានេះឥឡូវយើងចូលឆែកមើលឯកសាររបស់អតិថិជនគឺអតិថិជនគាត់បានឲ្យយើងទុកបុកឲ្យនៅរូបថតរូបអីហ្នឹងបងប្អូននេះឥឡូវការបុករបស់យើងបានជោគជ័យហើយណាគឺយើងអាចរក្សាឯកសារឲ្យអតិថិជនបានអញ្ចឹងក្នុងคลิปវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងបងប្អូនជាចុងក្រោយកុំភ្លេចជួយ Subscribe Channel មួយផងអរគុណជំរាបលា